ពេលស្រុកទេសមានបញ្ហា បង្រៀនយើងឲ្យចេះស្រឡាញ់គ្នា ចេះរួបរួមគ្នា ស្រុកទេសលំបាកបង្រៀនយើងឲ្យមានក្តីស្រឡាញ់ចំពោះជាតិសាសន៍ខ្លួនឯងអ្នកសាកគិតទៅមើលនៅពេលដែលស្រុកមានបញ្ហាយោធាចេញទៅការពារជាតិដោយគ្មានរុញរាឡើយមនុស្សមិនដែលស្គាល់គ្នាសោះចេញទៅតតាំងជាមួយបច្ចាមិត្តដើម្បីក្តីសុខរបស់ប្រជាជនទាំងមូលបើពួកគាត់គ្មានក្តីស្រឡាញ់ចំពោះជាតិសាសន៍និងប្រជាជនយើងទេពួកគាត់មិនអាចធ្វើរឿងទាំងអស់នេះបានទេ យោធាស្រឡាញ់ជាតិរាស្ត្រស្រឡាញ់គ្នារឿងតិចតួចអត់អោនឲ្យគ្នា ចេះអោបត្រសោបគ្នា ចេះអធិស្ឋានគ្នាក្នុងនាមជាខ្មែរគាត់ជាអ្នកដតីតែគាត់អាចស្រឡាញ់ប្រជាជនទាំងមូលបានចុះយើងជាសាមញ្ញជនហេតុអ្វីក៏ស្អប់គ្នា ចងពៀគ្នា បំពេញគ្នា ក្នុងនាមយើងជាជនជាតិខ្មែរតែមួយហេតុអ្វីស្រឡាញ់គ្នាមិនបានប្រទេសជួបទុកវាបង្រៀនយើងថាគ្មានបរទេសណាគេមកយកយល់យើងឡើយរៀនស្រឡាញ់គ្នាគ្មានជាតិសាសន៍ណាមួយមកស្រឡាញ់យើងឲ្យដូចជាជនជាតិរបស់យើងឡើយពេលស្រុកទេសមានបញ្ហាបង្រៀនយើងឲ្យចេះដឹងគុណចេះតបគុណចំពោះជាតិសាសន៍របស់យើងស្រឡាញ់ឬស្អប់ជាសិទ្ធិរបស់អ្នកតែអ្វីដែលអ្នកមិនអាចប្រកែកបានគឺយោធាពិតជាបានធ្វើពលិកម្មដើម្បីយើងទាំងអស់គ្នាបានសុខសប្បាយថ្នាក់ដឹកនាំពិតជាបានខំប្រឹងដើម្បីយើងទាំងអស់គ្នាបានសុខចង់មិនចង់យើងនឹងត្រូវជំពាក់គុណនឹងត្រូវតបគុណចំពោះជាតិសាសន៍របស់យើងវិញយើងអាចរស់នៅស្រុកទីនេះយើងអាចហូបឆ្អែតយើងអាចគេងលក់ដោយសារយោធានិងថ្នាក់ដឹកនាំការពារនៅសមរភូមិចេះដឹងគុណចេះតបគុណទោះក្នុងកលៈទេសៈទៅមុខសុកសានត្រានក៏ដោយក៏យើងកុំភ្លេចគុណយោធានិងថ្នាក់ដឹកនាំរបស់យើងសូមយោធាកម្ពុជាទាំងអស់ឈ្នះបច្ចាមិត្តទាំងពួងនៅក្នុងសមរភូមិ។